ដែលគេមានប្រធានថារោគ x ស្វាយគុណ3ដក8លើ27 x ស្វាយគុណ3ហើយគេឲ្យសមត្ថកម្មមកថាបើ x ដក2លើ3ស្វាយគុណ 3x ស្មើ4អញ្ចឹងគេឲ្យសមត្ថកម្មប៉ានេះមកគេឲ្យយើងរកតម្លៃនេះស្មើប៉ុន្មានអូខេឥឡូវដើម្បីរកតម្លៃនេះយើងត្រូវយកសមត្ថកម្មនេះមកធ្វើដើម្បីឲ្យឃើញចម្លើយនេះអញ្ចឹងគេថាយើងមានឬក៏គេឲ្យណាយើងមាន x ដក2លើ3 x ស្មើ4អូខេឥឡូវយើងមើលគោបំណងលំហាត់គេចង់បាន x ស្វាយគុណ3លើ8អូខេ sorry x ស្វាយគុណ3ដក8លើ27 x ស្វាយគុណ3អញ្ចឹងយើងចង់បានឲ្យស្វាយគុណ3ដែរយើងលើកអានេះជាស្វាយគុណ3មកអញ្ចឹងអង្គទី1យើងលើកវាជាស្វាយគុណ3អង្គទី2ក៏លើកស្វាយគុណ3ដែរអានេះខ្ញុំលើកវាជាស្វាយគុណ3អញ្ចឹងអង្គទី2នេះក៏លើកស្វាយគុណ3ដែរអូខេឥឡូវវាចូលរូបមន្ត A ដក B ស្វាយគុណ3អញ្ចឹងខ្ញុំចង់ពលាតនេះតាមរូបមន្ត A ដក B លើកជាស្វាយគុណ3អញ្ចឹងយើងអាចសេបានថា x ស្វាយគុណ3ដក3ដង x ការ៉េគុណជាមួយនឹង2លើ 3x បូកឲ្យ3គុណជាមួយនឹង x អានេះវាលើកជាការ៉េវិញ2លើ3លើកជាការ៉េហើយដកឲ្យ2លើ3ស្វាយគុណ x នេះគុណនឹង x ហ្នឹងលើកជាស្វាយគុណ3ស្មើនឹងអានេះគឺ64អូខេហ្នឹងអញ្ចឹងអានេះគឺខ្ញុំចង់បានគោលបំណងហាត់គឺយើងចង់បាន x ស្វាយគុណ3ដកឲ្យ8លើ27 x ស្វាយគុណ3អញ្ចឹងខ្ញុំចង់យកអានេះហើយនឹងអានេះដាក់ឲ្យក្បែរគ្នាពីព្រោះយើងចង់បានគោលបំណងហាត់យើងចង់បានអាហ្នឹងអានេះគឺយើងតម្លាក់ឲ្យមកតម្លាក់ស្វាយគុណ3មកលើ2គឺស្មើនឹង2ស្វាយគុណ3 2ស្វាយគុណ3គឺ8 8 8លើអានេះគឺតម្លាក់ស្វាយគុណ3មកលើ3ហើយមកលើ x មក3ស្វាយគុណ3 27 ស្អី27តម្លាក់មកលើ x គឺ x គូបឬ x ស្វាយគុណ3ហ្នឹងហើយអូខេអានេះយើងអាចគុណឲ្យមកសម្រួលជាមួយនឹង x នេះហើយនឹង x នេះគឺអានេះស្វាយគុណ2អានេះស្វាយគុណ1យើងសម្រួលទៅអានេះនៅសល់1អញ្ចឹងនៅសល់អីគេ3 2លើ3គុណជាមួយ x អញ្ចឹងណាអូខេបូកឲ្យអានេះសម្រួលអានេះគឺ1អានេះតម្លាក់មកដល់ x នេះគឺ x ស្វាយគុណ2អញ្ចឹងយើងសម្រួលចោល1ទៅអានេះនៅសល់1 3គុណឲ្យ2ការ៉េ4 3ការ៉េ9អានេះគឺនៅសល់ x 1ចេះអូខេស្មើនឹង64ឥឡូវអានេះខ្ញុំសរសេរវាឡើងវិញដដែល8លើ27ឯគូបដកឥឡូវខ្ញុំអាចសម្រួល3នេះទៀតអូខេអានេះគឺសម្រួលទៅអស់ហើយ sorry អូខេ x បូកឲ្យអានេះគឺសម្រួលទៅនៅសល់4លើ3ហើយ x មក4អូខេឥឡូវខ្ញុំចាប់
chi cái ta chập pi chi cái ta sao x đỏ vô nhà ni nhà đỏ chẳng chập đỏ pi trên tấu hoặc là ni tôi chia nhà đỏ à chẳng nó sao pi lơ bảy x oh sorry x nhưng là ni đó hoặc buồn ok mở cái này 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 sẽ đá à lâu nhưng mà nè anh ấy cái ao phía xa năng buồn anh ấy cái ao phía xa buồn với chiếc xa mặt cam xa mặt cam cái ao phía xa buồn chẳng anh ấy nhưng chỉ lúc phía đại buồn máu mà học buồn đợt này đó anh ấy về pi con nói buồn phòng bài học buồn chẳng nó bay lơ một phần phần mà phòng bài bỏ tỏ ăn thì pi tới cứ bị bố gầy đỏ phòng bài này chẳng bố vì tôi chia học buồn bố ơi phòng bài học buồn bố ơi phòng bài ấy cúp đỏ ơi phòng bài lơ một phần phần smart năng học buôn bộ ở bảy vì smart năng chất sập pì kể lâu chậm lại mà ní cứ smart chỉ buôn năng chất pì chẳng những ai sẽ hạn đôi ní ích cúp đo ói bấm bảy lơ một phần bớt ích cúp ní smart chỉ buôn năng chất sập pì